នេះគឺជាកម្រងវីដេអូកំណត់កូនស្រីអេលីតាំងពីថ្ងៃចាប់កំណត់រហូតមកដល់ថ្ងៃនេះសូមបងប្អូនរីករាយទស្សនាដូចតទៅថ្ងៃទី13ខែ3គឺជាថ្ងៃដែលម៉ាមីប្រាប់ប៉ាប៉ាថាម៉ាមីមានអូនទី2ហើយតាមពិតទៅពេលនឹងខ្ញុំចង់លាក់គាត់អត់ចង់ឲ្យគាត់ដឹងទេប៉ុន្តែមើលទៅអាណិតពេកម៉ោង10មកដល់10យប់ប្តីខ្ញុំគាត់ចាញ់ហើយគាត់ទៅតិចមកជូហូបរាល់ថ្ងៃហើយខ្ញុំក៏សម្រេចចិត្តថាប្រាប់គាត់ហ្មងទៅដើម្បីឲ្យយើងមានពេលញ៉េញយច្រើនដល់ប្តីចឹងណាធម្មតាតើមានកូនប្តីគេរៀងធ្នមជាងរាល់ថ្ងៃចឹងទៅងោអ្នកចាក់អួតធម្មតាបាននិយាយទៅដូចធ្វើពុតក្រាន់តែប៉និតដឹងថាមានកូនគឺខ្ញុំចាប់ផ្ដើមចាញ់រហូតដល់ចូលពេទ្យសូម្បីតែទឹកក៏លេបអត់ចូលដែរបន្ទាប់ពីរងចាំអស់ចិត្ត4ខែឥឡូវនេះពេលវេលាដែលមកមេតន្ទឹងរងចាំគឺបានមកដល់ហើយគឺពេលដែលបញ្ជាក់ថាភេទអូនជាកូនស្រីឬកូនប្រុសទីបំផុតដុកទ័រគាត់ប្រាប់មកមីច្បាស់ហើយថាអូនគឺជាភេទស្រី 100% ហើយចាប់ពីពេលនោះហើយដែលមកមីសម្រេចដាក់ឈ្មោះអូនថាអេលីមកថាប់អេលីថាប់អេលីអេលីស្តាប់អេលីសិនអេលីមានថេអត់អេលីអត់ទេមានថេអត់គាត់គឺមើលមើលហេឡូឥឡូវនេះមកដល់ហើយកំពុងតែរៀបចំក្រោយពីរងចាំអររយៈពេលជាច្រើនខែឥឡូវនេះមកមានគ្រប់ខែដល់ថ្ងៃទៅពេទ្យសម្រាលអូនហើយហើយនេះគឺជាកន្លែងគេងរបស់អូននិងសម្លៀកបំពាក់របស់អូនត្រៀមស្លៀកអីអូននៅពេលដែលអូនចេញមកជួបមាមីជួបគ្នាថ្ងៃស្អែកណាអេលីអស់ពេញមួយយប់គឺមាមីគេងអត់លក់ទេទោះបីជាពេលគាត់ខំឲ្យថ្នាំសម្រួលអល់កាយគេងក៏ខ្ញុំគេងអត់លក់ដោយសារតែអារម្មណ៍របស់ខ្ញុំគឺខ្ញុំភ័យផងគឺខ្ញុំរំភើបផងហើយមួយទៀតគឺឃ្លានដូចដឹងស្រាប់ហើយអ្នកគាត់ធ្លាប់សម្រាប់ដោយការវះកាត់គឺដុកទ័រគឺគាត់អត់ឲ្យយើងញ៉ាំអីពេលល្ងាចទេដោយសារតែវាធ្វើឲ្យពិបាកពេលដែលយើងវះកាត់អូនចឹងណាហើយថ្ងៃនេះដែរគឺជាថ្ងៃដែលខ្ញុំដឹងខ្លួនឯងច្បាស់ថាខ្ញុំគឺពិតជាមានសំណាងខ្លាំងមែនទែននៅពេលដែលមានប៉ាម៉ាក់មានបងប្អូនសាច់ញាតិអ៊ំពូមីងដែលគាត់ជួយមកលើកទឹកចិត្តគ្រប់គ្នាគឺតែងតែនិយាយពាក្យថាស៊ូស៊ូកុំភ័យកុំខ្លាចក្មួយក្មួយឯងសំណាងល្អពួកគាត់នឹងឈរចាំនៅខាងក្រៅចាំស្ដាប់សំឡេងចៅយំទាំងអស់គ្នាពេលវេលាកាន់តែខិតជិតមកដល់ហើយខ្ញុំក៏កាន់តែភ័យតាំងពីកំណត់កូនទី1គឺខ្ញុំអត់សូវភ័យដល់ថ្នាក់នេះទេអ្នកទាំងអស់គ្នាមើលទៅចុងជើងចុងដៃខ្ញុំគឺខ្ញុំភ័យដល់ស្វាយដែលមានឈាមក្នុងខ្លួនហ្មងខ្ញុំអែលពោះបដាហើយមើលទៅគ្រឿងកសែងកៅអៅកូនបដាហើយខ្ញុំគិតថាចុះបើខ្ញុំសំណាងអត់ល្អខ្ញុំត្រូវបិទភ្នែកទៅចោលកូនកូនតើបេឡានឹងរកខ្ញុំមិនខ្មិចហើយថាខ្ញុំបានឃើញមុខកូនខ្ញុំស្លៀកកៅអៅនឹងដែរអត់ស្ដាប់ទៅវាពិតជាអពមង្គលប៉ុន្តែគឺវាជាអ្វីដែលខ្ញុំគិតក្នុងពេលនោះមែនហើយខ្ញុំប្រាប់ម៉ាក់ខ្ញុំទៀតថាពេលដែលខ្ញុំសម្រាលហើយភ្លាមសូមឲ្យមានអ្នកកាន់វីដេអូថតទឹកមុខបេឡាពេលដែលគាត់បានឃើញអាលីភ្លាមផងពួកឯងខ្ញុំចង់ឃើញពេលនឹងខ្លាំងណាខ្ញុំចង់ដឹងថានៅពេលដែលអាលីចេញមកក្រៅតើបេឡានឹងគាត់ធ្វើមុខបែបណាពេលដែលគាត់ឃើញប្អូនពេលដែលខ្ញុំឡើងដល់ក្រែពេទ្យគឺជាពេលដែលខ្ញុំញ័រដោយកូនសត្វខ្ញុំពិតជាខ្លាចឈាមខ្ញុំពិតជាខ្លាចឈឺខ្ញុំពិតជាខ្លាចមជុលខ្ញុំខ្លាចណាស់គឺខ្លាចខ្ញុំឆ្លងតលេនឹងអត់ផុតព្រោះអីពេលនោះគឺខ្ញុំពិបាកខ្លាំងណាស់ពេលនោះភ្នែកខ្ញុំសម្លឹងទៅរកប្តីខ្ញុំហើយខ្ញុំចង់ប្រាប់គាត់ថាបើខ្ញុំមិនជួយមើលថែកូនឲ្យខ្ញុំផងតែការភ័យខ្លាចការបារម្ភការឈឺចាប់ទាំងប្រមាណក៏វាត្រូវរលាយអស់នៅពេលដែលម៉ាក់បានឮសំឡេងកូនWe'll be right back.
ងចៅសំឡាងអូចាំបានមកបងខំខំបានលើបានមិនបងមានអូនអូយទៅខោអាខោអាខ្លួនឯងទៅខោអាអូយខោអាគាត់មកអោនមកខោឡានឡានគេពេលដែលខ្ញុំជិះពីបន្ទប់វាកាត់ភ្លាមអ្នកដែលខ្ញុំនឹកជាងគេគឺបេឡាហើយខ្ញុំដឹងថាកូនក៏នឹកខ្ញុំដូចគ្នារាល់ពេលគេងអត់ខ្ញុំក៏អត់គេងទេហើយឥឡូវខ្ញុំឡើងតាមគេងដល់ក្រែពេទ្យឥឡូវនេះពេលវេលារំភើបរីករាយបានកន្លងផុតហើយនៅឡើយតែពេលវេលាបញ្ឈរភ្នែករាល់យប់ក្រៅពីស្រែជំទាលហើយម៉ោង3ម៉ោង4ភ្លឺអត់ទាន់គេងទេហើយទ្រលប់គាត់យប់ឡើងគឺទាល់តែបើកឡាន4 10ជុំជុំវិញផ្ទះអញ្ចឹងទៅបានគាត់ព្រមគេងហើយអានេះសុភាពពេលព្រឹកឡើងគឺគាត់អោគាត់បាក់កម្លាំងហាមាត់ជាក្រុងតែយប់ឡើងអីអត់ព្រមអញ្ចឹងទេស្រឡះចែហើយនៅក្នុងវីដេអូមួយនេះអ្នកដែលខ្ញុំចង់អរគុណខ្លាំងបំផុតគឺបងសីហើយនិងបងពូពួកគាត់មិនមែនត្រឹមតែជាអ៊ំទេប៉ុន្តែគឺដូចជាម្ដាយឪពុកទី2របស់អេលីនិងបេឡាអញ្ចឹងទោះបីជាពួកគាត់មិនមែនជាអ្នកប្រដកំណើតប៉ុន្តែពួកគាត់បានផ្ដល់ក្តីស្រឡាញ់និងពេលវេលាមើលថែក្មួយៗតាំងតែពីតូចនេះហើយជាមូលហេតុដែលអេលីតាមអ៊ំសីតាមអ៊ំពូមកធ្វើមកក៏អត់ចង់ទៅទេលោកអើយអូយអក្រក់អូយអរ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 ញ៉ៃអ្នកដែលអេលីត្រូវដឹងគុណបន្តទៀតគឺមីចែព្រោះអីតាំងពីអេលីនៅតូចបាឡាចេះយល់ងរឹងចេះមើលថែស្រឡាញ់ប្អូនណាចេញថោបចូលថោបតែមិនគួរណាធំឡើងប្អូនវាយបោចសក់បងរងថ្ងៃចឹងសោះហើយវីដេអូនេះហើយដែលធ្វើឲ្យមានបងប្អូនចាប់ដំស្គាល់ពួកគាត់មកដល់ពេលនេះអ្នកគេវាយអូនអេលីវាយឡើងវាយឡើងជុំមាត់ឲ្យមាត់មកអេលីវាយដែរមែនក៏ចាំមើលមកចាំមើលមកសួរអេលីឲ្យងាប់ឲ្យមើលសក់ដៃណាវាយបងវេលាដៃណាចូលបបមកដៃហ្នឹងហ្មងប៉ប៉ាប្រាប់អូនណាឈប់អង្គុយសិនណែណែប៉ប៉ាប្រាប់ដៃណាមិញដៃហ្នឹងមិនមែនវាយបងវេលាលើក្រោយឈប់យកដៃហ្នឹងយកទៅវាយបងឬអត់ថាលើក្រោយប៉ាឃើញប៉ាអត់អត់កាន់ជើងអូនទេណាតើបងវេលាវាយវិញប៉ាដឹងទេណាឬអត់ណែមើលមុខប៉ប៉ាអត់ធ្វើចឹងទេណាស្ដាប់បានអត់ទៅសុំទោសបងវេលាសុំទោសបងវេលាណែសុំទោសសុំទោសមើលនៅខ້ອຍជប់ធ្វើអញ្ចឹងណាចាអូខេហើយសាយមួយហើយបងសួរទៅមិនបងសួរអូខេហើយឥឡូវប៉ាទួសិនណានដាត់ដាត់ណឹងចុះណាសណាត់ជាអើកបា